បាទតើព្រះបន្ទូលចង់និយាយអំពីគឺខ្ញុំចង់និយាយអំពីសង្គ្រាមរបស់សាតាំងហើយនឹងពួកបរិសុទ្ធរបស់ព្រះជាម្ចាស់ you are បាទសំដៅទៅលើសាតាំងឬលោកីនេះឯពាក្យ I am សំដៅទៅលើព្រះជាម្ចាស់ហើយនឹងពួកបរិសុទ្ធរបស់ព្រះបាទអញ្ចឹងពាក្យថា you are smart am fulfill បាទអ្នកបាទវៃឆ្លាតតែព្រះបន្ទូលតែខ្ញុំបានសម្រេចនៅព្រះបន្ទូលគឺចង់និយាយបាទទៅលើព្រឹត្តិការណ៍ស្ទើរតែទាំងមូលនៅក្នុងអត្ថបទព្រះគម្ពីររបស់ព្រះជាម្ចាស់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដែលព្រះបានកត់ទុកនៅក្នុងព្រះបន្ទូលរបស់ផងព្រះដ៏ជាម្ចាស់ដើម្បីឲ្យខ្ញុំនិងលោកអ្នកបងប្អូនបានគុណមើលហើយលើកទឹកចិត្តដល់គ្នាទៅវិញទៅមកបាទដើម្បីឲ្យយើងដឹងថាព្រះដែលជាម្ចាស់នៃព្រះបន្ទូលព្រះដែលបានសន្យាទ្រង់ស្មោះត្រង់ក្នុងការសម្រេចព្រះបន្ទូលរបស់ផងព្រះជាម្ចាស់ទោះបីយើងមិនយល់ហើយពេលខ្លះស្ថានភាពដែលយើងកំពុងតែជួបប្រទះមើលទៅហាក់ដូចជាអាក្រក់ក៏ប៉ុន្តែវាត្រឡប់ទៅជាឱកាសវាត្រឡប់ទៅជាបាទពេលវេលាដ៏ល្អក្នុងការធ្វើឲ្យព្រះបន្ទូលរបស់ព្រះជាម្ចាស់បានសម្រេចបាទដល់ប្រជានុរាស្ត្ររបស់ព្រះជាម្ចាស់តែប៉ុណ្ណោះលោកអ្នកបងឥឡូវយើងចាប់ផ្ដើមឡើងទៅលើបន្តិចបាទតាក់ទងទៅនឹងព្រះគម្ពីរកិច្ចការចាប់ពីខបាទចំពោះ7ពីខ9ទៅខ15បាទយើងឃើញយ៉ាងម៉េចដែរលោកស្តេផានលោកបានរៀបរាប់ចាប់តាំងពីខ9ទៅលោកបាននិយាយថាម៉េចលោកបាននិយាយរៀបរាប់អំពីបងរបស់ផងលោកយូសែបបាទបន្ទាប់ពីពួកគេបានលឺសពរបស់លោកយូសែបបាទថាមានកណ្ដាប់ស្រូវ11បាទកណ្ដាប់បានក្រាបថ្វាយបង្គំហើយក៏មានផ្កាយ11ដួងបានក្រាបបាទដែលនៅជុំវិញយូសែបគេក្រាបថ្វាយបង្គំយូសែបផងដែរបាទដូច្នេះបាទការកាត់ស្រ័យរបស់លោកឪពុកបាទហើយនឹងបងដទៃផ្សេងទៀតបាទគឺគេគិតថាកណ្ដាប់ទាំង11និងផ្កាយទាំង11ដែលនៅជុំវិញហុំព័ទ្ធយូសែបហើយអោនក្បាលគ្រប់គេនោះឯងបាទគឺជាបាទយ៉ាងម៉េចដែរ future event បាទព្រឹត្តិការណ៍នាថ្ងៃចុងក្រោយដែលព្រះនឹងធ្វើការដើម្បីលើកដំកើងយូសែបទៅជាស្ដេចហើយបងដទៃផ្សេងទៀតត្រូវចុះចូលហើយបម្រើដល់គាត់បាទនៅពេលដែលឮយ៉ាងដូច្នេះពួកបងខឹងហើយមួម៉ៅរកឱកាសដើម្បីនឹងសម្លាប់យូសែបនៅពេលឱកាសមកដល់យ៉ាងម៉េចដែរនៅពេលឱកាសមកដល់គេមិនពន្យាឡើយបាទគេចាប់យូសែបហើយលក់ទៅបាទឯស្រុកអេស៊ីបដែលគិតថាព្រះបន្ទូលរបស់ព្រះមិនអាចនឹងសម្រេចបានពីព្រោះកូននេះបានคล้ายទៅជាទាសករគេហើយតើធ្វើយ៉ាងម៉េចឲ្យវាអាចត្រឡប់មកផ្ទះបានបាទប្រហែលជាវានឹងស្លាប់ចោលឆ្អឹងនៅផ្ទះគេផងលោកអ្នកបងប្អូនតាមពិតខ្ញុំជឿថាបងប្អូនបង្កើតមិនមែនចិត្តដេរឆានណោអញ្ចឹងទេបាទបងប្អូនបង្កើតបាទយ៉ាងណាក៏ជាឪពុកម្ដាយបាទជាគ្រួសារតែមួយក៏ប៉ុន្តែហេតុផលដែលនៅពីក្រោយយ៉ាងម៉េចដែរហេតុផលដែលនៅពីក្រោយបាទបងទាំងអស់នោះធ្វើឲ្យគេចិត្តដាច់ហើយដេរឆានបាទគ្មាននរណាក្រៅពីញុះញង់ដោយសាតាំងនោះទេលោកអ្នកបងប្អូនចាំសាភីរ៉ាហើយនឹងអានេនេះទេបាទនៅពេលដែលគេបានលក់ដីហើយប្រើល្បិចដើម្បីលាក់ទុកមួយចំណែកបាទហើយនោមយកមួយចំណែកមកថ្វាយចំពោះព្រះនៅចំពោះជើងរបស់ពួកសាវកពេត្រុសបាននិយាយថាម៉េចហេតុអ្វីបានជាអ្នកកាត់ចិត្តធ្វើយ៉ាងដូច្នេះអ្នកមិនបានប្រព្រឹត្តនៅចំពោះមនុស្សទេតែប្រព្រឹត្តនៅចំពោះព្រះហេតុអ្វីបានជាអរិយពេញនៅក្នុងចិត្តអ្នកលោកអ្នកបងប្អូនឃើញទេលោកសាវកពេត្រុសបានពន្យល់ប្រាប់ថាទង្វើដែលសេភីរ៉ានិងអាណានីបានធ្វើបាទវាគឺជាការដឹកនាំរបស់សាតាំងបាទសាតាំងលោកពេត្រុសក៏បានម្ដងផងដែរបាទដែលព្រះជាម្ចាស់មានបន្ទូលថាណែសាតាំងថយចេញពីអញទៅឯងមិនដែលយល់ពីគំនិតរបស់ព្រះជាម្ចាស់បានឡើយគឺនៅពេលដែលទ្រង់មានបន្ទូលថាទ្រង់ត្រូវរងទុក្ខនៅក្នុងដៃរបស់ពួកអាចារ្យពួកផារ៉ាស៊ីនៅក្រុងយេរូសាឡិមហើយ3ថ្ងៃក្រោយមកទ្រង់រងវិញតែពេត្រុសបែរទៅជាព្យាយាមនៅក្នុងការខាត់ព្រះយេស៊ូវមិនឲ្យសុគតមើលពីក្រៅពេត្រុសខ្វល់ពីសុខទុក្ខ
ហើយព្រួយបារម្ភពីគ្រូរបស់គេលោកធ្វើដោយបំណងចិត្តល្អតែព្រះជាម្ចាស់ដឹងថាចិត្តល្អនេះគឺជាចិត្តល្អខ្លាំងៗទេហើយអ្នកបណ្ដាលឲ្យនិយាយនេះគឺជាសាតាំងដែលនៅពីក្រោយលោកពេត្រុសពីព្រោះតែលោកភ័យខ្លាចមិនចង់បាត់គ្រូរបស់គេលោកអ្នកបងគ្រប់ទាំងការអាក្រក់ទាំងអស់បាទមិនថានៅក្នុងជីវិតគ្រីស្ទបរិស័ទឬនៅក្នុងសង្គមនេះមិនថានៅក្នុងចំណោមអ្នកនយោបាយមិនថានៅក្នុងចំណោមអ្នកសេដ្ឋកិច្ចមិនថានៅក្នុងចំណោមជីវិតរស់នៅរបស់ប្រជាជនទូទៅបាទគឺសុទ្ធតែជំរុញឲ្យបណ្ដាលព្រមទាំងធ្វើសកម្មភាពតាមការដឹកនាំរបស់វិញ្ញាណសាតាំងបាទដែលជាខ្មាំងសត្រូវរបស់ព្រះលោកអ្នកបងខ្ញុំហើយនឹងលោកអ្នកអង្គប្អូនទោះបើម្នាក់ជាអ្នកជឿព្រះហើយម្នាក់មិនមែនជាអ្នកជឿព្រះក៏ប៉ុន្តែអ្នកទាំង